ុស្ដីដល់មួយមួយដែលចង់បានជាមួយនឹងសេរីទូរស័ព្ទដែលមានរូបរាងជ្រុងនិងមានគុណភាពខ្ពស់និងកាមេរ៉ាទីគ្រប់ឈោបងអាចមកបានជាមួយនឹង iPhone 12សម្រាប់ iPhone 12មាន memory 64GB លក់ជូនត្រឹមតែ$270តែប៉ុណ្ណោះចង់មួយមួយដែលឆ្លាញ់ជាមួយនឹងសេរីដែលមានគុណភាពល្អនិងការចាប់សេវាបានល្អនិងប្រើប្រាស់ល្អធន់អាចមើលជាមួយនឹង iPhone 12នេះបានធ្វើការឆាតជួបភេទឬឆាតតាម Telegram នឹងទទួលបានតម្លៃល្អនិងប្រូម៉ូសិនពិសេសជូនពីហាង Magnetic